្ដាយណាស់ខ្លួនចាស់ទៅហើយព្រះអើយឃើញគេក្មេងៗស្លៀកខោជើងធំហួសកាយធ្វើឲ្យឯងចុះឯងចិនតាធ្វើឲ្យឯងចុះឯងចិនតាមិនចង់មិនចង់មើលសោះតែទោះចុំនឹងនេត្រាមើលចុះគួរឲ្យអស់ចាចាស់តែហើយព្រះអើយឃើញគេក្មេងក្មេងស្លៀកខោជើងធំហួសកាយធ្វើឲ្យឯងចុះបែងចិនតាធ្វើឲ្យឯងចុះបែងចិនតាមិនចង់មិនចង់មើលសោះតែទោះចុំនឹងនេត្រាមើលចុះគួរឲ្យអស់ចាទោះទេវតាក៏ទ្រាំមិនបានទោះទេវតាក៏ទ្រាំបានបានមកដៃបងនោះអងតែកងកលយានបងមិនអោយបនខកខានថាប្រប្រាចាស់មិនបានការថាប្រប្រាចាស់មិនបានការនួនបងសពថ្ងៃនេះនៅភូមិម៉ាយលុយកាក់មានចាយសានសបាយលើទីប៉ុន្តែម្យ៉ាងគឺក៏ព្រោះខ្វះគូស្នេហ៍តាស្រីណាគេទុំនេះស្ម័គ្រជាគូព្រេងចំឡៃចេះតែញាក់ណែបើតាមជើងលេខបានអ្វីមិនលែងឬមួយខ្ញុំត្រូវបានជួបនឹងស្រីក្មេងយកមកប្រឡែងជាភ្លេងប្រចាំជីវិតបើពិតសប្បាយចិត្តស្លាប់ហើយខ្ញុំយប់រំថ្ងៃរំមិនអោយមកទាស់ចិត្តរឿងតាមស្លាប់មិនអោយអូនស្រីគិតអោយតែវងមិនគិតតែពីរឿងព្រេងមិនសៃញ៉ាំបាយហាងតាមតែអូនចង់បងទៅកំងមិនអោយមហូបបារាំងកូនតាំងឬមហូបចិនឆៃឆ្អែតហើយកេងទៅតម្រូវតាមចង់ទាំងគូផាត់យំផាត បងហួយលើខ្នងក្របីកាត់វាលស្រែស្រីលើកដៃសញ្ញាល្ងាចអូនច្រូតកាត់ហើយតោងយាត្រាទៅកំពុងទឹកដែរតែជួបគ្នាក្នុងអមលក្ខនំឆ្ងាញ់អស្ចារ្យមានបារាញ់មនុស្សស្លាញ៉ាបងផងរួចយើងងូទឹកលេងដៃរាវរកគ្នាហើយសាសងថាទៅលេងរំវង់យប់នេះខែព្រៃកណ្ដាលស្រែពើសូមពុកម៉ែទៅខ្ញុំនៅបងអងបងឡើងយកទឹកថ្នោតមួយបំពុងញ៉ាអូនញ៉ាំក្នុងពេលលេងរងវងបងការក្រាញ់ហត់ញ័រជង្គង់ស្រីស្រស់មានទ្រង់លើកញ្ញារួចយើងរំយើងច្រៀងថ្ងៃចូលឆ្នាំ
ងក្របីកាត់វាលស្រែស្រីលើកដៃសញ្ញាល្ងាចអូនច្រត់កាត់ហើយតោងយាត្រាទៅកំពុងទឹកដែរតែជួបគ្នាក្នុងក្អមអ្នកនំឆ្ងាញ់អស្ចារ្យមានបារីមនុស្សស្លាប់ញ៉ាបងផងរួចយើងងូតទឹកលេងតែរីវរកគ្នាអនុសាសន៍ថាទីរួមមុនយកមីងខែភីបណ្ដាស្រែពើសូមពុកម៉ែទៅគុំនៅបងអងបងឡើងយកទឹកថ្នោតមួយបំពង់ញ៉ាអូនញ៉ាំក្នុងពេលលេងរងវងបងកាក្រាញ់ហត់ញ័រជុំគង់ស្រីស្រស់មានត្រង់លើកញ្ញារួចយើងរោមយើងច្រៀងថ្ងៃចូលឆ្នាំថ្មីស្រីលោកាថាប្រពៃណីខ្មែរI'm not wrong.
Get him up.